មកនិក nghiệm មកខាងរីតិនុពពេញវិញម្ដងគឺថាជាករណីគ្រោះថ្នាក់ចរាចរដែលឃើញថាមនុស្សចំនួន2នាក់បានរងរបួសធ្ងន់ដោយសារតែរមាក់ម៉ូតូបុកនឹងម៉ូតូ ហេតុការណ៍នេះគេថាបានបណ្ដាលឲំនូ២អ្នករងរបួសធ្ងន់ក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយដែលបង្កឡើងដោយសារម៉ូតូសុងរេបើកបត់ឆ្វេងហើយក៏ត្រូវម៉ូតូស្មាស់មួយគ្រឿងទៀតដែលមានការជិះលឿនជ្រុលមកបុកពេញធំហឹងនិងត្រូវរមាក់ដឹកបាយជ្រ وق ដែលក៏កំពុងតែជិះស្រោបគ្នាជាមួយនឹងម៉ូតូស្មាស់នោះជ្រុលកិនពីលើម៉ូតូទាំងពីរគ្រឿងជាប់កាងទៅនឹងកលាយកាត់ហេតុការពេលវេលាប្រហែលម៉ោង20:10នាទីយប់ថ្ងៃទី2ខែកញ្ញាឆ្នាំ2013នៅតាមបណ្ដោយផ្លូវ ជាតិលេខ 6A ចំណុចមុខបូរីសុភ័ក្រមគលស្ថិតនៅក្នុងភូមិគែនឃ្លាំងសង្កាត់ជ្រោយចង្វាខណ្ឌស័យកៅយោងទៅតាមប្រពភព័ត៌មានពីស័ក្តិសីនៅកន្លែងកាត់បាននឹងថាមុនពេលកាត់ គេសង្កេតឃើញបារោះមនាក់បានជិះម៉ូតូសុងកាเร៍ពណ៌ស្លាតុំពាក់ស្លាកលេខត8106ផផ1ធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ 6A ក្នុងទួលដៅពីតំបងទៅជើងលុះដល់ចំណោរកាត់ហេតម៉ូតូសុងកាเร៍បានទាញចង្កូតបត់ឆ្វេងឆ្លងកាត់ផ្លូវជាតិដោយមិនបានបញ្ចេញភ្លើងសញ្ញូក៏ត្រូវបារោះមនាក់ដែលកំពុងតែជិះម៉ូតូស្មាស់ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1 BG 8332ក្នុងទឹកដៅពីជើងទៅត្បូងជ្រុលបុកគ្នាយ៉ាងពេញទំហឹងបណ្ដាលឲ្យម៉ូតូទាំងពីរគ្រឿងនោះឌួលកលើគ្នានៅចំពាក់កណ្ដាលផ្លូវហើយស្របពេលដែលរមាក់ដឹកបាយឈូកដែលកំពុងតែជិះស្រោបគ្នាជាមួយផងនោះបានកិនពីលើដោយក្នុងនោះគេថាម៉ូតូពីរគ្រឿងទៅបានកិនពីលើទាំងកំរោលបណ្ដាលឲ្យម្ចាស់ម៉ូតូសង្កេរេនិងម្ចាស់ម៉ូតូស្មាត្រូវរងរបួសធ្ងន់ធ្ងរទាំងពីរនាក់ដែលរួមដំណើរក្នុងរមាក់ដឹកបាយឈូករោងរបោះស្រាល បាទបន្ទាប់ពីកើតហេតុសមាជិកបានដឹងថាគ្រោះថ្នាក់ខាងលើសមាជិកមូលដ្ឋានបានចុះធ្វើការអន្រាគមវោហ៍វែងអស់យកមកតោតាំងពីរគ្រឿងទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជើងគោករាជភ្នំពេញរងចាំដោះស្រាយតាមផ្លេចច្បាប់ចំណែកអ្នករងរបួសរបួសនៅមិនតាន់ស្គាល់តាសញ្ញានៅឡៅតេត្រូវបានរត់យន្តសមួយបានដឹកយកទៅសង្គ្រោះជីវិតនៅឯមន្ទីរពេទ្យព្រមព្រៀម